ដឹងវាអូឡៃចិត្តនៅតាមេទ្វារនៅមុខអូសញ្ញាជូតតាទៅបោតធ្វើទិញគ្រឿងខ្ញុំទៅឡើងខ្លួនឯងគឺឲ្យកូនលេងបើកឲ្យបញ្ចេញណាឡោចទៅបាត់ដល់ណាចេះទៅភ្លើងទៅភ្លើងអឺវាកិច្ចវាស្អប់ហ៎បើវាមកតើបាំងអើណោតសៃអសគេចោកូនអាបងលេងឡានចោទិញឆ្នាំងស្អាតមួយទៀតអស់ថ្មឥឡូវហើយអាថ្ងៃគេដាក់ថ្ងៃទៅជូតផ្ទះនេះដាក់មកទៅអង្គមកជូតផ្ទះយល់ហើយអស់ថ្មជឿដាក់ជូតបានតិចហ្នឹងយើងនេះតន្តដាក់ថ្មធំដាក់ថ្មធំកង់ធំអឺជីពួរជីពួរឡើងទៀត